បាទសូមក្រှងនឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel BEP សហគមន៍ជាទីមេត្រីបើសូមបជួយប៊ូតុងប៉ះ Subscribe ក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅអាទិបត្តិបាជារៀងរាល់ថ្ងៃ សម្ម្រាបថ្ងៃនេះផងដែរខ្ញុំបាទក៏សូមមកធ្វើការបិជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃពុទ្ធទី20ខែឧសភាឆ្នាំ2020នេះតើតានឹងមានដូចចិត្តរសៃឡើងខ្ពស់តដារឬមួយក៏ស្រុតចុះបាទមុននឹងធ្វើការបិជ្រាបជូននៅហោរាសាស្ត្រនោះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅក្បួនតូទាយមួយចំនួនដើម្បីចែកចំលែកទៅដល់ពុកម៉ែបងប្អូនបានទស្សនាជានិមងសិន សម្រាប់បើក្បួនយាមក្រឡាគឺជាក្បួនក្នុងការមើលនៅពេលលាដែលត្រូវបញ្ចេញដំណើសម្រាប់ថ្ងៃពុទ្ធទី20ខែឧសភាឆ្នាំ2020នេះយើងឃើញថានៅពេលប្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលលាធម្មតា រៀពេលប៉េងពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាស្រីរៀពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាតុកស្អុរៀពេលរស្សីចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាលៀបស្ការារៀពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាគ្រួថ្នាក់អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបជ័យបើសូមធ្វើការបច្ចេកញណໍາតាម ពេលវេលាល្អពេលវេលាហុងសុយគឺនៅពេលរសៀលចាប់ពីម៉ោង1ដល់ពេលនាទីដល់ម៉ោង3:36នាទីព្រោះអីនេះគឺជាពេលវេលាល្អសូមចេញដំណើរដើម្បីទទួលបាននៅលៀបជ័យហេងហេងទាំងអស់គ្នាខ្ញុំមកក៏សូមមកបន្តជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅបាឆ្នាំបាជូតបាត្រូវនៅថ្ងៃបាពុទ្ធបាទី20ខែបាអ៊ូស្ភីឆ្នាំ2022នេះ ឆ្នាំជូតពងទេវតាប្របអធិតទឹកឬស័យឃើញថាបើស្រុតចុះផងដែរលើបើថ្ងៃនេះផងដែរឃើញថាអឺទោះធ្វើໄວក៏ដោយរមែងតែងតែប្រយ័តឲ្យបានខ្លាំងខ្លាពីព្រោះថាងាយជួបនៅបញ្ហារៀងស្ទែនិងមានបញ្ហាក្រកយាយីបើផងដែរក្រៅពីនេះដែរលោកនេះមិនត្រូវហ៊ានរិះកូនចៅវាយនាយនោះឡើយ ព្រោះថាជញ្ជាំងមានត្រជាប្រយ័ត្នត្រូវជួបផលលំបាកណាស់មួយមកវិញនៅក្រៀកក្រោយអ្នកប្រកបរបររោគស៊ីជੁੰដោតួជួយទីជិតឆ្ងាយ ការរោគផលកំរាយមិនដូចទីគប់ចិត្តទេគឺបានក្រាន់មួយទបតលចាយវីតែបំណះរីឯសក្ដិស្នេហាកំឡោះក្រមុំឃើញថាបើជួបរឿងងាយបាទងៀករេច្រើនព្រោះតែមើលអ្នកដតៃឃើញល្អជាងគូស្នែរបស់ខ្លួនឯងអញ្ចឹងនេះគឺចម្ងុំចិត្តឫសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំជូត ជាម៉ាកូសូបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្លើរិស្ស័យក្នុងថ្ងៃពុទ្ធបតិប20ខែ9ស្ពីឆ្នាំ2020នេះឆ្នាំឆ្លើពងបមនុស្សប្របធាត់ដៃរិស្ស័យឃើញថាបាល្អជាមជ្ឈុំនោះទេ នៅក្នុងថ្ងៃនេះដែរលោកនេះទัวធ្វើវ័យកដោយมันក៏បីបាទរឹងចចេះมันស្ដារបើគេស្ដាប់ឯនោះឡើយបើមិនដូចនោះទេនាំចេះអត្តពលអក្រຫນ້າមួយមកវិញបាទចំពោះបញ្ហាប្រការលោកនេះបាទទុកនៅខ្លួនពុំសើជាប់ទេគឺតែតហោចេញទៅវិញអអអ្នកប្រកបរបររកស៊ីជញ្ដោពេលនេះ បងមុខជំនួញឆ្ងាយចិត្តមានការប្រព្រឹលពីរល្អមកអក្រក់ច្រើនដូច្នេះគួរមានការប្រយុទ្ធប្រយែងឲ្យបានខ្លាំងក្លាការធ្វើដំណើរឆ្ងាយចិត្តចូលប្រយ័តក្រមមនុស្សបោះតាមជាបាទយីយីដោយប្រការណាមួយរីឯបញ្ហាសិកដូចស្នេហាប្រស្រ័យបោះចងធ្វើការជ្រើសរើសគូស្រករពុំសូវល្អទេគឺបពោះបោះច្រើនជួបគូកម្មជាជាងគូប្រេងអញ្ចឹងនេះគឺជាដួងចិត្តរសៃរបស់បងប្អូនដែលកើតនៅក្នុងឆ្នាំ នៅខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំខាឬស័យក្នុងបើថ្ងៃបើពតទី20ខែឧបភេឆ្នាំ2020នេះឆ្នាំខាលពងបយៈស្រីធិធឈើឬស័យឃើញថាស្រុតចុះផងដែរនៅថ្ងៃនេះដំណើរជីវរបស់លោកអ្នកស្ថិតនៅលើកំណាត់ផ្លូវរដេបរដប់ច្រើនពិសេសងារកើតបញ្ហាចម្រងចម្រាស់តាមទៀតផងអ្នកប្រកបរបររុស៊ីជុញដូបើមានការបាសន្យាអ្វីមួយកុំសង្ខឹមពេកប្រយ័ត្ន បបំណងមិនដូច្នោះដោយសក្តីពណ៌ប្រាថ្នាប៉ុណ្ណានោះទេការបើធ្វើដំណើរឆ្ងាយចិត្តគឺមិនសូវមានសុវត្ថិភាពទេមឡហើយក៏បីមានការប្រយុទ្ធប្រយាយបន្តិចទៅมันមានបញ្ហាអាក្រក់ណាមួយចោតកោតមានឡើងរីឯបញ្ហាសក្តីស្នេហាប្រស្រ័យលោកនេះអាចជួបនៅមនុស្សដ៏គួរចាប់អារម្មណ៍និងអាចបឈានដល់ចំណងស្នេហ៍ បើលោកអ្នកមិនតวนបាមានគូទេគឺបើលោកអ្នកអាចនឹងជួបគូប្រេងពត់100%អញ្ចឹងនេះគឺជាបដងចតៃរស្័យរបស់ពុកមែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថឫស័យក្នុងថ្ងៃពុទ្ធបាទទី29ខែឆ្នាំ2020នេះឆ្នាំថពងបមនុស្សស្រីបាធាត់ឈើរស្័យគេហៅថាបាល្អជាមនុស្សទេ នៅថ្ងៃនេះបញ្ហាផ្សេងៗក៏តែងតែលេចចេញមកជាបន្តបន្ទាប់ម្ល៉េះហើយធ្វើឲ្យលោកអ្នកបន្តទទួលរងនូវផលលំបាកជាយូរចរន្តដែលត្រូវឆ្លងកាត់ក្រៅពីនេះដែរចំពោះការប្រកបការងារបើចូលប្រយាតកូនចៅនៅក្រៅមកកបឬក៏បើជាកូនចៅគេអាចនឹងត្រូវជួផលលំបាកអ្វីមួយនរមេរារៅបើឈឺក្បាលចរន្តអ្នកប្រកបរបរស៊ីជញ្ដោឃើញថាលៀបតូចធំពុំសូវមានសម្បូទេ ព្រោះបើមិនបោលហួរក៏ជាពុំសូវជាប់ដែរការធ្វើដំណើរជីវិតឆ្ងាយចូលប្រយ័តក្រមមនុស្សបងកបផលលំបានអ្វីមួយត្រូវបើជួបតែរឿងរាវវែងឆ្ងាយបន្តទៅទៀតរៀបបញ្ហាសិកដេសនាហាកំឡោកក្រមុំកើតមានការរកម្មរករនិងមានរឿងរាវប្រឆាំងគ្នាជាបន្តបន្ទាប់អញ្ចឹងនេះគឺជាដងចិត្តរសៃរបស់បងប្អូនដែលកើតឆ្នាំថោះខ្ញុំមកកសោបន្តជួននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំ រើស័យក្នុងថ្ងៃពុទ្ធទី20ខែឧសភាឆ្នាំ2020នេះឆ្នាំរងពងទេវតាប្របតិทธิមិរិស្ស័យឃើញថាខ្ពួរត្រដាលតែម្ដងបើនៅក្នុងថ្ងៃនេះดวงចតារិស្ស័យរបស់បងប្អូនឃើញថាខ្ពួរដូច្នេះហើយបញ្ហាដែលធ្លាប់តែតានតឹងនៅប្រែមុខជាល្អប្រសើរវិញហើយនៅថ្ងៃនេះដែរលោកនីគឺចង់ធ្វើបើកាចរចាឬអ្វីមួយມັນត្រឹមតែឆាប់ត្រូវរើគ្នាទេតែក៏អាចសម្រាប់ជោគជ័យយ៉ាងឆាប់រហ័សថែមទៀតផងអ្នកប្រកបរបរលោកស៊ីជួយ បាទលោកអ្នកចង់បោះតុនដោយធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយនឹងអ្នកដតីត្រូវចែកត្រួតផលិតឲ្យបានគ្រប់ច ung ច្រោយបាទពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខចិត្តជាពំខាន់ រ ਈ បញ្ញា50ដេស្នេហាប្រស្រ័យមានភាពឯមល្ហែមដោយទឹកខ្មុំអញ្ចឹងបាទនេះគឺជាដំណចតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរងឆ្នាំកោសមិនតជួននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងបិទឆ្នាំវិសាយឬស័យក្នុងថ្ងៃពុទ្ធបាទទី29ឧសភាឆ្នាំ2020នេះឆ្នាំវិសាយពងបំមនុស្សប្រុសបាទទីធ្លើឬស័យឃើញថាបាក់ពួរត្រដားតែម្ដងបាទនៅក្នុងថ្ងៃនេះឃើញថា JO របស់ពុកម៉ែបងប្អូនងើបឡើងខ្ពស់ដូច្នេះជាឱកាសល្អសម្រាប់លោកអ្នក ពេញកិច្ចការងារឬក៏សម្ raí បាទអឺចាត់ធ្វើໄວ້មួយព្រោះថាมันត្រឹមតែឆាបើទទួលនៅផ្លាប់ការទេគឺនៅមានមនុស្សការពារគមត្រត្រច្រើនទៀតផង ទាំងស្រីទាំងបររការបំពេញកិច្ចការងារមានលក្ខណៈពេញដៃពេញជើងក្នុងក្រុមមនុស្សជួយជ្រោមជ្រែងជំនាញនេះប្រកបរបរជំងឺជুঁញដោតួជួយទីចិត្តឆ្ងាយតែតែអាចនៅប្រមូលនៅភពផលត្រឡប់មកផ្ទះវិញដូចជាទីកបបំណងរីឯបញ្ញាហាសឹកដេសនាប្រុសស្រីមានការត្រជាក់ត្រជុំដោយទឹកអំរត់អញ្ចឹងអញ្ចឹងនេះគឺជាดวงចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវិសាញ់ចំណាត់កុសលមិនតជួននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយ ឆ្នាំមុំមីរិស័យក្នុងមកថ្ងៃពុទ្ធទី29ឧសភាឆ្នាំ2020នេះឆ្នាំមុំមីពងបាទេវតាស្រីធីតភ្លើងរិស័យឃើញថាបាល្អជាមជ្ឈមមនុស្សទេនៅថ្ងៃនេះលោកញ៉ែមិនក៏បៃឆាបបាជឿក្រុមមនុស្សពេទេព្រោះថាងាយជួបនៅครัวចាញ់បោកគេណាក្រៅពីនេះដែរលោកញ៉ែឲ្យបាប្រយ័ត្នបាមនុស្សមាត់បាអុចអាលនាំជួបផលលំបាកណាមួយដែលរោគនឹកស្មានមិនដល់ អ្នកប្រកបរបរោគស៊ីជញ្ដោនៅថ្ងៃនេះដែរមានភៀប ба ល umn ឹងល្អហើយទួជួយទីចិត្តឆ្ងាយអាចរោគបផលកំរាយហោហាយក្រនសម្រាប់បការចាយវាយអ៊ីចឹងផងដែរការធ្វើដំណើរទីចិត្តឆ្ងាយជួបភៀបបសុកដមទាំងទៅទៅនឹងពេលទៅតាមមបវិញរីឯបញ្ហាបគូស្នេហប្រស្រីក ோம் កបបីយកភៀបរការប្រកាននិងកំហាំងទុលនឹងកំហល់ដាក់ខ្លួនឡើយប្រយ័តកើតຈំលួវិទអត់ជប់ឈោហើយឈានមិនដល់ខ្លងទ្វាអំពីពីពីបើចេញ នេះគឺជាដួងចតារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមិញឆ្នាំកសោមិនតជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំម៉មែរិស័យសម្រាប់ថ្ងៃពតបាទទី20ខែឧសភាឆ្នាំ2020នេះឆ្នាំម៉មែពងទេវតាស្រីធៀបបើមានរិស័យឃើញថាបើខ្ពស់ត្រដៅតែម្ដង នៅថ្ងៃនេះឃើញថាជំងឺរបស់លោកអ្នកបានផ្លាស់ប្ដូរមកល្អប្រសើរម្ល៉េះហើយបើចង់សម្រុបកិច្ចការងារឲ្យមួយជាឱកាសល្អណាស់ព្រោះតែព្រោះផលល្អជាងផលអក្រសម្រាប់អ្នកប្រកបរបររកស៊ីចុញដោបើចង់ជួយទីចិត្តឆ្ងាយមិនថាផ្លោកកឬកផ្លូវទឹកផ្លូវអាកាសក្ដីក៏តែកតែឲ្យផ្លៅការនៅប្រមហ៊ុននូវភពផលក្រនជាទីកកដៅហើយក៏មានភារបសុខឧត្តមគួរជាទីពេញចិត្តសម្រាប់ផ្លូវចិត្តផងដែររីឯបញ្ហាសេចក្ដីស្នាប្រស្រ័យបើចង់ជួយ ការជ្រើសរើសគូស្រកក៏តែងទៅជួបគូប្រែងប៉ັດដោយសក្តីបងប្រាថ្នាអញ្ចឹងនេះគឺចឌួងចតែរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម៉មែខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំវករិស័យក្នុងថ្ងៃពុទ្ធបាទទី20ខែឧសភាឆ្នាំ2020នេះឆ្នាំវកពងបយៈប្រតិត័យរិស័យគញថាល្អជាមសុំនៅថ្ងៃនេះបើទោះបីធ្វើໄວកដោយតែតែមានអារម្មណ៍តានតងច្រើនដូច្នេះហើយត្រូវចេះអត់ធ្មត់តស៊ូបន្តិចទៅប្រសើរ ការរូននៅរបបមនុស្សឃើញថាល្អអាចបាទប្រែមកជាអក្រក់ដោយសារតែផលប្រយោជន៍អ្វីមួយម្ល៉េះហើយលោកអ្នកក៏បីមានការប្រយាយប្រយ៉ាយបន្តិចទៅមិនអាចទៅទួលរងនៅផលលំបាកកើតមានឡើងដោយប្រការណាមួយចមពោះអ្នកប្រកបរបររស៊ីជੁੰដមានការជួបនៅស្ថានភាពលំបាកក្នុងការរពាក់ចំណូលរីឯការចាយវាយទៀតសោតក្របសាររពើធ្វើឲ្យមិនសូវបស្រកស្រួលខ្លួនប៉ុន្មាននោះទេ តម្រាបសុពនភាពស្នេហាប្រសើរមានដំណើរការថយក្រោយមឡហើយធ្វើឲ្យជួបនៅបញ្ហាប្រតែងប្រទេសចោមពូគ្នាបន្តិចនោះឡើយអញ្ចឹងនេះគឺជាដួងចិត្តឯកសាររបស់ពុកម៉ែបងប្អូននៅកាននៅក្នុងបោះឆ្នាំវកខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរការិស្ស័យក្នុងបាត់ថ្ងៃពុទ្ធទី20កញ្ញាឆ្នាំ2020នេះឆ្នាំរកាពងបយ្យប្រទេសដៃរិស្ស័យឃើញថាល្អជាមសុំនៅក្នុងថ្ងៃនេះផងដែរបើធ្វើឲ្យໄວៗហាក់ដូចជាបទាបបន្តិចដោយ ហើយបើលោកនេះប្រកបកិច្ចការងារអវ័យក៏ដោយມັນអាចធ្វើប្រហែលបាននោះទេពីព្រោះថាងាយជួបនឹងបញ្ហាយឺយីផងដែរសម្រាប់ពេលនេះដែរตรวจសម្ណាងមានការប្រើប្រាស់បើផងដែរចូលប្រយ័ត្នការខាត់បងដោយប្រការណាមួយអ្នកប្រកបរបរជំងឺចុញដោយករបរលោកនេះគឺมันសោមដោយប្រកបប្រមាណទេបើដូច្នេះទោះធ្វើໄວធ្វើចំនួនទីចិត្តងាយមិនត្រូវលោបលនចောင်းចំណែងឆ្លៅនោះឡើយបើពុំនោះទេប្រយ័ត្នត្រូវ ដេកសកស្ដាយនៅផ្ទះវិញជាជាពំខាន់បញ្ញាសម្ព័ន្ធវិបស្នេហាប្រស្រ័យកំឡោះក្មេងឬកពុម្ពម៉ៃម៉ៃក្ដីមានការរိတ်ទុលឡទាំងមកគូសោមហើយកំពុងតែផ្អែមល្ហែមជាប្របីបើអញ្ចឹងនេះគឺជាដួងចតារិយស័យរបស់ពលម ائي បងប្អូនដែលកើតឆ្នាំរកាឆ្នាំកោសោមិនតជួននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពលម ائي បងប្អូនដែលកើតឆ្នាំចឬស័យសម្រាប់បាទថ្ងៃពុទ្ធបាទទី ២០ខែស្ភាឆ្នាំ2020នេះឆ្នាំចរពងបະຍៈស្រីបទធ័យរើសឲ្យឃើញថាបើខ្ពួរត្រដែតែម្ដងនៅក្នុងឆែនេះដំណើជីវិតរបស់លោកអ្នកឃើញថាល្អប្រសើរម្ល៉េះហើយអាចបើទទួលនៅដំណឹងល្អឲ្យវិញមួយឲ្យសុបាយចិត្តផងដែរចំពោះអ្នកប្រកបប្របរោគស៊ីជੁੰញដូឃើញថាជួបការលំបាកក្នុងការរោគផលចំណុបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយពិសេសប្រយាតមានចំនួនវិវាទព្រោះតែការដណ្ដើមអាតេតជនគ្នា បញ្ហាសេចក្តីសន្និដ្ឋានប្រស្រ័យកំឡោះក្រមុំមានការលួតលោទៅមុខនិងកំពុងតែផ្អែមល្អជាប្រពៃណីទេសម្រាប់បើថ្ងៃពុធទី20នេះអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំចអសោមសាទខ្ញុំមកក៏សូមបន្តជូននៅ ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលឬស័យខ្នងបាទថ្ងៃប៉តបាទទី20ខែឧសភាឆ្នាំ2028នេះឆ្នាំកុលពងបំមនុស្សស្រីបាទធាត់តឹករាសីឃើញថាបាទល្អជាមសុំនោះទេនៅថ្ងៃនេះดวงចតរាសីឃើញថាស្ថិតនៅកំរិតមសុំដូច្នេះហើយបាទទោះធ្វើໄວໄວក៏តែងតែមានការចម្រើលូលល្អសនសាំសនសាំទុំមកផងដែរសម្រាប់បញ្ញៈប្រកបរបបរោគស៊ីចុញដោឃើញថាជួបរឿងប្រតិអង្ប្រទោច្រើនបន្តែតែយ៉ាងណាប្រាក់ចំណូលបាទ អក្រងនៅមួយតុបតលចាយវាផងដែរការធ្វើដំណើរទីចិត្តឆ្ងាយជួបសេចក្តីសុខសែនសានដោយសော့មួយដងរៀបបញ្ហាសិកស្តិសណេហៈប្រសិរីចូលប្រយ័តការយល់ខុសក្នុងរឿងអ្វីមួយខ្ល้ายទៅជារឿងជំនួសវិវាទអញ្ចឹងនេះគឺជាដួងចិត្តរសៃរបស់ប្រុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលសម្រាប់ការជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃពុទ្ធទី20ខែឧសភាឆ្នាំ2020នៅពេលនេះគឺត្រូវបានបញ្ចប់ សូមពួកម៉ាយបងប្អូនដែលគាំទ្ររុកឆ្មានោះសូមជួយចុចប៊ូតុងប៉ឡាច់និងស៊ែរឬក៏បាចុចប៊ូតុង Subscribe ប្រយោជន៍ថាខ្ញុំបាននឹងមានការបង្ហាយជូននៅអាទិបត្តិថ្មីថ្មីជារៀងរាល់ថ្ងៃមើលរៀនថ្មីថ្មីផ្សេងផ្សេងដើម្បីចែករំលែកទៅដល់ពួកម៉ាយបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទ EP ស៊ូខ្ញុំសូមអរគុណនិងសូមជម្រាបយើងនៅវេលាមកជួបគ្នានៅអាទិបត្តិបាក្រោយក្រោយទៀតបាទសូមអរគុណ